ការចិញ្ចឹមកង្កែបបែបធម្មជាតិបងប្អូនណាគ្រាន់តែមានដីស្រែជុំវិញផ្ទះយើងអាចពាត់ស្បៃពាត់មុងដើម្បីយើងដាក់កូនចិញ្ចឹមបែបធម្មជាតិចំណីគឺយើងប្រើបែបធម្មជាតិគឺដាក់អំពូចាប់ភ្លើងទៅសត្វល្អិតវាហើហ្មងកង្កែបនឹងស៊ីបាទនេះជាកសិដ្ឋានចិញ្ចឹមកង្កែបបែបធម្មជាតិនៅស្រុកស៊ីធងកណ្ដាលខេត្តព្រៃវែងបាទអញ្ចឹងគាត់ពាត់ស្បៃជុំវិញដីរបស់គាត់ហ្នឹងហើយក៏ដាក់កូនកង្កែបចូលរាប់ម៉ឺនក្បាលបងប្អូនណានេះកង្កែបទាំងអស់នេះដែលខ្ញុំថតឲ្យបងប្អូនមើលហ្នឹងបាទរាប់ម៉ឺនរាប់ពាន់ក្បាលហើយក៏ពាត់ស្បៃជុំវិញហ្នឹងទៅតាមកង្កែបធំកង្កែបតូចបាទជុំវិញផ្ទះរបស់គាត់នេះហើយចំណូលបានពីការចិញ្ចឹមកង្កែបហ្នឹងគ្រាន់បើគួសមរបស់គាត់ដែរបងប្អូនណាដើម្បីយើងដោះស្រាយជីវភាពប្រចាំថ្ងៃហើយគាត់ដាក់មួយប្លុកមួយប្លុកសម្រាប់កូនធំកូនតូចបាទកូនតូចគាត់ប្រឡែងបែបតូចទៅមធ្យមតាមមធ្យមទៅហើយគាត់មានពូជកង្កែបសម្រាប់លក់ដែរអញ្ចឹងបងប្អូនអាចទំនាក់ទំនងបានបាទនៅខាងស្រុកស៊ីធងកណ្ដាលហ្នឹងនៅភូមិនេះគេហៅភូមិកំភាធម្មជាតិហ្នឹងគឺយើងឲ្យស៊ីចំណីធម្មជាតិដោយសារយើងមិនប្រើចំណីទីផ្សារច្រើនទេបាទចំណីទីផ្សារហ្នឹងគាត់ដាក់តិចតិចទេហើយភាគច្រើនគាត់ប្រើចំណីធម្មជាតិដូចជាសត្វល្អិតចាប់អំពូចាប់អីចឹងទៅមានកំប្លោកមានអីចឹងបងប្អូនណាហើយមើលកង្កែបបងប្អូនអញោកអញ៉ែពេញមកហ្នឹងបាទនេះគីកង្កែបមើលធំធំហ៎ហើយកង្កែបនេះរសជាតិបែបរសជាតិបែបកង្កែបធម្មជាតិឲ្យស៊ីធម្មជាតិអញ្ចឹងគឺវារឿងគ្រាន់ធំប៉ុន្តែសាច់វាគឺរសជាតិឆ្ងាញ់ស្វិតបងប្អូនហើយបងប្អូនដែលគាត់ចង់បានកង្កែបយកទៅចិញ្ចឹមគាត់ក៏មានពូជលក់ដែរអាចទំនាក់ទំនងមកខាងគាត់តាមរយៈខ្ញុំបានបាទពូជកង្កែបហ្នឹងគាត់លក់ធូរថ្លៃទេអញ្ចឹងខាងកសិដ្ឋានគាត់ហ្នឹងគឺគាត់មានច្រើនបងប្អូនច្រើនណាស់ឃើញពាត់ជុំវិញផ្ទះទាំងអស់ដីគាត់ពាត់ជុំវិញទាំងអស់ចាំទាំងកែបនេះចាំទាំងអស់ណាអញ្ចឹងបងប្អូនអាចកំងកូនកំងពូជពីគាត់គាត់រើសឲ្យបាទកែបយំឡើងទៅហឹងហើយនេះគាត់ដាក់ប្លុកវិញហ្នឹងបាទប្លុកកែបមានធំមានតូចអញ្ចឹងទៅហើយមកខាងនេះបាទបែបធម្មជាតិបងប្អូនឃើញទេចាំបែបធម្មជាតិអញ្ចឹងវាអត់រតនាទេដោយសារយើងដាក់ស្បៃពាត់ជុំវិញអស់ហើយក្រោយផ្ទះនេះសិតតែស្រែវាស្រែទេចិញ្ចឹមបែបធម្មជាតិហ្នឹងគឺយើងចំណាយលុយតិចប៉ុន្តែបានផលវាទូទាត់ទៅវាមិនជាងគ្នាប៉ុន្មានដែរទេបងប្អូនណាគ្រាន់តែយើងអត់សូវហត់អត់សូវនឿយអត់សូវដូរទឹកអត់សូវអីដោយសារយើងមានដីធំទូលាយអញ្ចឹងណាហើយបងប្អូនដែលមានដីធំទូលាយហ្នឹងបាទកុំឲ្យខាតយើងពាត់ស្បៃដូចគាត់ទៅបាទពាត់ស្បៃដូចគាត់ហើយយើងអាចដាក់កូនចូលក្នុងហ្នឹងទៅចាប់អំពូមានអំពូ2 3គ្រាប់មកចាប់ដាក់ខ្សែភ្លើងអញ្ចឹងមកដើម្បីឲ្យសត្វអត់ហើមកឲ្យចំណីអង្កែបស៊ីបាទចំណេញមួយខែយើងភ្លេចខ្លួនបានរាប់លានបាទរាប់លាន1គីឡូ15000ដែរទីផ្សាររាល់ថ្ងៃអញ្ចឹងសម្រាប់អង្កែបសាច់ណាអង្កែបរបស់គាត់នេះមានរសជាតិឆ្ងាញ់ដោយសារអង្កែបវាអត់សូវស៊ីចំណីទេអង្កែបយើងប្រើខែចំណីធម្មជាតិអញ្ចឹងការថែទាំការមើលថែអត់សូវនឿយហត់ទេបងប្អូនអត់សូវនឿយហត់ទេបាទអត់សូវនឿយហត់ទេហើយបងប្អូនដែលគាត់ចង់បានពូជកង្កែបយកទៅចិញ្ចឹមអាចទំនាក់ទំនងតាមរយៈខ្ញុំបានបាទអត់អីទេបាទបងប្អូនទំនាក់ទំនងមកខ្ញុំអាចតាក់ទងទៅគាត់ឲ្យគាត់រៀបចំឲ្យហើយបងប្អូនស្គាល់កន្លែងហ្នឹងបងប្អូនមកដល់កន្លែងក៏បានដែរបាទនេះនៅខាងភូមិកភានេះតុកតងកណ្ដាលខេត្តព្រៃវែងបាទដោយសារព្រឹកនេះថ្ងៃអាទិត្យខ្ញុំចុះមកលេងគាត់ចុះមកលេងខាងកសិដ្ឋានចិញ្ចឹមកែបពូហ្នឹងដោយសារយើងសិក្សាមើលទៅឃើញល្អចំណាយដើមទុនតិចបានផលច្រើនបាទបានផលច្រើនដោយសារយើងអត់ខ្វល់រឿងរកចំណីវាស៊ីទេយើងមានដីស្រែធំទូលាយអញ្ចឹងយើងពាត់ស្បាយជុំវិញមកដាក់រាប់ពាន់រាប់ម៉ឺនកូនចូលទៅណែបងប្អូនណាដាក់រាប់ម៉ឺនកូនចូលនេះកែបឡើងព្រៀបត្រាពេញមកហ្នឹងយើងចំណាយពូជតែម្សាយើងបានផលមកវិញច្រើនអញ្ចឹងយើងរាប់ទៅពេលវេលាទៅរាប់ទៅពេលវេលាថាប្រហែលខែដែលយើងចាប់កែបហ្នឹងយកទៅលក់ហើយស៊ីតែចំណីធម្មជាតិទេបងប្អូនយើងអត់សូវប្រើចំណីតាមផ្សារទេបាទណាច្រើនណាស់រាប់ពាន់រាប់ម៉ឺនក្បាលបងប្អូនហើយគ្រាន់តែឃើញកែបហ្នឹងគួរឲ្យចង់ថតដែរបាទច្រើនមែនទែនហ្មងឃើញទេហើយក៏ដាក់លក្ខណោតឲ្យវាជ្រោកណាលក្ខណោតហ្នឹងជ្រោកនៅក្រោមហ្នឹងបើកមកសុទ្ធតែកែបទាំងអស់នេះណាអញ្ចឹងយើងចិញ្ចឹមបែបធម្មជាតិណាបាទដោយសារយើងឃើញគាត់ចិញ្ចឹមបែបធម្មជាតិយើងមានដីស្រែដីអីធំធំអញ្ចឹងចំណាយតែពូជតែមួយសាបានផលច្រើនបងប្អូនបានផលច្រើនបាទអញ្ចឹងយើងធានាយើងចិញ្ចឹមសត្វចិញ្ចឹមអីទុកគ្រាន់ហូបក៏បានដែរវាមិនអស់អីច្រើនទេហើយនេះក៏ដាក់អំពូមកយប់ឡើងវាសត្វណាឃើញសត្វអង្កែបអើក្បាលពេញមកហ្នឹងហើចូលហើយវាស៊ីបែបចំណីធម្មជាតិទៅ យើងអត់នៅហត់ក្នុងការបដូរផ្លាស់ទឹកទេបាទទឹកវាប៉ុណ្ណឹងនៅប៉ុណ្ណឹងមួយយ៉ាងរបស់គាត់ដែរកាលមុនគាត់ចិញ្ចឹមបែបគេហៅថាបែបកសិកម្មទំនើបធ្វើជាអាងធ្វើជាអីវាហត់ដូរទឹកដូរអីចំណីទីផ្សារទូទាត់ទៅវាអត់ចំណេញអីបានទេចាញ់ធម្មជាតិគាត់និយាយអញ្ចឹងធម្មជាតិកែបធំដូចគ្នាហើយកែបគាត់មានគេតែមានរសជាតិសាច់ឆ្ងាញ់ជាងកែបយើងដាក់ចំណីវាសាងកែបវាស៊ីចំណីធម្មជាតិគាត់តែវាមិនសូវធំដូចកែបយើងប្រើចំណីទីផ្សារទេប៉ុន្តែវាល្អសម្រាប់យើងយកមកហូបវាស៊ីចំណីបែបធម្មជាតិប៉ុន្តែកង្កែបនេះគឺកង្កែបយើងបង្កាត់ពូជធំធំបាទអញ្ចឹងបងប្អូនអាចកំងពូជបានបាទច្រើនណាតែច្រើនមែនទែនគាត់មានកូនបង្កាត់កូនអីប្រកបច្រើនកំងពូជតាមរយៈខ្ញុំក៏បានហើយឆាបជក់គាត់ផ្ទាល់ក៏បានដែរនៅខាងខេត្តព្រៃវែងបងប្អូនណាបាទសូមអរគុណនិងសូមជម្រាបលាសម្រាប់បងប្អូនដែលគាត់តាមដានវីដេអូរបស់ខ្ញុំបាទអរគុណច្រើន។